ចិញ្ចឹមកូន7អ្នកគឺសុទ្ធតែមានប្រយោជន៍ទាំងអស់សុទ្ធតែអ្នកមានការងារធ្វើទាំងអស់អ្នកធ្វើគ្រូបរៀនណែនេះញោមអ្នកខ្លះក៏ធ្វើការអង្គការអ្នកខ្លះធ្វើការតាមក្រសួងស្ថាប័នផ្សេងផ្សេងតាមចំណេះជំនាញវិជ្ជាដែលគាត់មានគឺមានទាំងអស់ញោមនៅក្មេងៗមានកូន5 6អ្នកឥឡូវកូនញោមមានប្រយោជន៍ទាំងអស់មែនទេតែបើយើងនិយាយពីឥឡូវទស្សនវិជ្ជានៃការវិលមករបស់សង្គមសង្គមខ្លះវាទំនើបពេកបើធ្វើឲ្យមនុស្សឈួតដល់ឲ្យពេកឈួតមិនមែនឈួតត្រឹមតែខ្លួនឯងទេស្គតតាំងពីអត់ដឹងគុណម៉ែឪអត់ឲ្យតម្លៃម៉ែឪមិនឲ្យតម្លៃខ្លួនឯងធ្វើជីវិតបាត់ខ្លួនឯងទៅជាប៉ោឡងអាវ៉ាសែនៅសង្គមឥឡូវហ្នឹងនិយាយចឹងហ្មងញោមណាអន់ចិត្តអន់ទៅអើញោមវាទៅជាប៉ោម៉ែទៅជាស្គតទៅជាអាឡប់ឥឡូវពេញទឹកពេញដីអញ្ចឹងបានអាត្មាថាដំណើរហ្នឹងឲ្យចិញ្ចឹមម៉ែឪឲ្យត្រូវចិញ្ចឹមឯកើបើមួយខែមិនទាន់ឲ្យបាយម៉ែម្ចាស់ហូបផងណាហើយឲ្យបចានឹងអ្នកខ្លះណាឲ្យទៅភាពទើសទាល់យកមកដល់ដាក់ចោលដូចដាក់ឯសាត់ណាដាក់ចោលនឹងម៉ែតែបាយខ្ញុំទៅបាត់មានពេលណាបញ្ចុកមានពេលណាលួងលោមមានពេលណាថ្នាក់ថ្នមផ្ដោតសេចក្ដីសុខតាមផ្លូវចិត្តអីគាត់អត់មានផងណាអញ្ចឹងបានតែម៉ែឪខ្លះបើតូចចិត្តតូចចិត្តដល់ងប់ណាញញឹមជឿទេតូចចិត្តដល់ងប់តូចចិត្តដល់ដាច់ចង់ចិញ្ចឹមកូន4 5អ្នកគេរកស៊ីមានបានគ្រប់គ្នាអស់នេះគេទៅចោលទុកម៉ែឪពីអ្នកតាឯងនឹងអង្គុយសង្កត់ហ្នឹងមានកំហុសទៅអត់ក៏អត់ទៅបើនៅចិត្តផ្សាយវិញសួរបន្តិចបើនៅឆ្ងាយពីផ្សាទៅរកណាកើតញោមដូចនិយាយអាយុ92ឬចិត្តជាងដល់ដូចនិយាយយំណាស់នោះទៅផ្សាកើតតែនោះនិយាយពាក់បែនតាទៅកើតឯងទៅមិនកើតមើលអីឃើញមិនដាល់អាញាអញ្ញោទៅត្រឹកត្រឹកណាហើយបើកូនចៅមើលមិនឃើញទេអាហ្នឹងវាទៅចន្លប់ហ្នឹងអាត្មាថាអញ្ចឹងហ្មងទៅអាត្មាទីមិនស្នូលដូចលោកនៅអាមេរិកហ្នឹងប្រាប់ដល់ថ្ងៃមុខថ្ងៃក្រោយរៀងបើអត់ប្រាប់នៅហ្នឹងនៅក្រាន់បើហ្នឹងត្រឹមត្រូវហ្នឹងហើយចូលខាងខាងអាត្មានិយាយនេះជាប្រយោជន៍សាធារណៈឲ្យគុណបោសាស្ត្របានស្ដាប់តែរឿងញោមស្អប់អាត្មាគឺជារឿងបុគ្គលទេញោមស្អប់អាត្មាមិនខ្វល់ទេជាសិទ្ធិមានរៀងខ្លួនមែនទេញោមមនុស្សយើងដែលកើតមកគឺមានសិទ្ធិរៀងខ្លួនទាំងអស់តែអ្វីដែលអាត្មានិយាយនេះមិនមែននិយាយដើម្បីបំផ្លាញប្រយោជន៍សង្គមប៉ះពាល់ប្រយោជន៍ជាតិប្រយោជន៍សាសនាអត់ទេធម្មតាប្រទេសមួយមួយកើតមកវាត្រូវមានច្បាប់វាត្រូវមានទម្លាប់វាត្រូវមានប្រពៃណីវាត្រូវមានការអប់រំដឹកនាំមនុស្សបើយើងដឹកនាំថាលក្ខណៈច្បាប់យើងធ្វើមិនកើតយើងមានវិធីសាស្ត្រថ្មីមួយទៀតធ្វើនឹងឲ្យដើរទៅតាមផ្លូវណាដែលមានប្រយោជន៍កុំឲ្យដើរតាមផ្លូវណាដែលអត់ប្រយោជន៍នេះមនុស្សញោមជនជាតិជប៉ុនម៉ាំដែរទៅជប៉ុននេះលឺហ៎ជនជាតិជប៉ុនណាគេដឹងចរិតរបស់មនុស្សហ៎បើមានចំណងចំណាញចំណោទអីគេឲ្យធ្វើនឹងអត់ប្រខំទេបើយកផ្នែកខាងអេឡិចត្រូនិកគេឲ្យធ្វើអេឡិចត្រូនិកម្ដុំហ៎ដឹងថាធ្វើពីម៉ាស៊ីនពីខ្ចៅហ្នឹងទៅលឺញោមតែដល់តែឯងចូលតាមគេឃើញកូនគេធ្វើធំដោយសាររៀនច្បាប់គ្នាឯណេះចំណងគ្នាអត់ចង់រៀនច្បាប់ផងចង់រៀនចំណងចំណេះឯងផ្សេងទៅបខំគ្នាគេអត់ពេញចិត្តផងហើយសួរតែការងារនឹងជោគជ័យដែរញ៉ាញោមអត់ជោគជ័យទៅបើគ្នាអត់ចង់ធ្វើព្រះរាជអាជ្ញាផងណាអត់ចង់ធ្វើមេធាវីផងណាអត់ចង់ធ្វើចៅក្រមផងណាហើយទៅរៀនមិនរៀនឲ្យងាប់ទេអត់ចេះផងព្រោះចំណងចំណោទវាអត់ត្រូវកន្លែងហ្នឹងញោមច
ជំនាញរបស់គាត់ទៅមកខាងស្អីណាកុំព្យូទ័រឯនោះជំនាញហ្នឹងអើញោមខាងខោនោះមិនខោនទីកុនទីទេខាងនោះចំណងមានតោនោះឲ្យរៀទាញនេះអមោនេះអូនេះចង់បួសអត់ឲ្យបួសបើគេចង់ធ្វើអីគេធ្វើហ្នឹងទៅកុំមកធ្វើចោលហានទៅកុំឲ្យធ្វើចោលមុខទៅបានញោមមែនទេតែធ្វើចោលញោមមានតែមួយទេឈ្មោះចោលមានមួយគឺជាប់គុកអត់មែនទេចោលជាប់គុកអាហ្នឹងចោលបើធ្វើបន់ធ្វើអីញោមបើធ្វើបន់បានសុខមានតែប៉ុណ្ណឹងនេះបាច់ទៅវល់អីច្រើនអីមនុស្សកើតមករស់มันបានវែងប្រមាណនេះកុំឲ្យចំណាយពេលវេលាទៅអត់ប្រយោជន៍ឲ្យមានថ្ងៃហ្នឹងឲ្យច្រើនតិចទៅលើទេញាតិញោមឲ្យមានថ្ងៃណាឲ្យច្រើនទៅនេះជាការជប់លៀងជីវិតរបស់ខ្លួនឯងល្អហើយញោមមានធម៌មានអាសម្រាប់ស្ដាប់ដែលអាចធ្វើបុណ្យធ្វើកុសលកើតហ្នឹងសក្កានបើហើយនៅសាសនៈមានបុណ្យខ្ពស់ហើយដែលអាចសោយពីពលពតមកសនៈជំរឿនហើយអើញោមសំណាក់ជំរឿអាត្មាស្ដាប់តាតាធៈសកលវិមុនគាត់ប្រាំគេស្ដាប់គាត់ថាមានអីគេធៈសកល4 5ថ្ងៃមកទឹកទីអាទិត្យអីមកផ្ទះម្ដងបានណេះបានណោះតិចតួចតែនំប៉ាំងហែកចែកមានអ្នកម្ដងអ្នកម្ដងហូបពេញភូមិអត់មានអីទៅខ្វល់ឥឡូវស្រួលឥឡូវដល់តែពេលប្រទេសស្រួលទំនុំទលាធ្វើអីក៏បានមនុស្សទៅជាអត្រៀនយូរមែនទេទៅជាអត្រានអាចដល់ទៅស្រួលពេកទៅជាធ្វើខ្លួនឯងឈួតដើរលេងអត់ប្រយោជន៍ខ្សែគប់មិត្តភ័ក្ដិអត់ប្រយោជន៍ម៉ែឪខំទូមានបដៅអប់រំគ្រប់សពបែកយ៉ាងអស់មិនស្ដាប់ទេហើយចេះតម្រាំលោកនំសូមិនមែនអើវាផងមិនស្ដាប់និយាយចឹងមកខ្ញុំពាក្យសម្ដីព្រះស្ដាប់ចូលផងហើយតែពាក្យសម្ដីព្រះស្ដាប់អត់ចូលហើយអត់រួចពីប្រែតនរុកទេឯភ្នំមកលោកនំសោរបើមិនជឿដល់ពេលវាស្លាប់ចាំស្លាប់ទៅមួយគ្នាកិច្ចមិនរួចអីយ៉េលឺយ៉េចាំបងកិច្ចមិនរួចទេទៅបានទេអាហ្នឹងចម្រើនពរញាតិញោមថាចិញ្ចឹមត្រូវប្រយោជន៍ត្រូវណែនាំត្រូវព្យាយាមធ្វើឲ្យគ្រប់សពបែបយ៉ាងទាំងអស់ឲ្យវាមានប្រយោជន៍តែថាញោមធ្វើបន់បច្ច័យបើអាត្មានិយាយត្រឹមតែហូបមកបន្តិចទេឯញោមគ្រប់គ្នានេះមកទោះគ្មានឱកាសទេមកថាចឹងបងក៏ឱកាសនៃការធ្វើបុណ្យឲ្យម៉ាក់អោខ្លួនឯងគឺមិនសូវមានបានទេតែឱកាសដើម្បីទៅធ្វើបុណ្យជាមួយព្រះតន្ត្រីគឺច្រើនឲ្យជួតាមគ្នាទៅហើយទាញគ្នាអាហ្នឹងគេឲ្យសធាពេតអោសធាកៅស៊ូបំផ្លុំដូចជានំគេប៉ោស្ទុយទៅហើយហើយបើថាតោះទាញទៅយឺតណាញោមព្រៃវាកើតអើញោមខឹងខឹងទៅបើយកមិញគេខឹងសាអោយខឹងលើកលើកទី2ទៅញោមមែនហ្នឹងខឹងលើកទី2អោមួយទៀតសំលៀកបំពាក់អន្តេបច្ច័យ4ណាលោកម្ចាស់មើលកុំឲ្យខុសបន់គេហើយយកមិញលោកទេវអីញោមយកទេវអីយកមិញហ៎យាយយកមិញលោកទេតែម៉េចណាណាដាក់សរុបបងអត់ស្ដាប់អត់ដាក់ស្ដាប់បងដាក់សរុបតាមអូសួរលោកអាចារ្យមិនដឹងទេធ្វើមិនវាដាក់សរោមកវាធំអីជាងឈឺទេឲ្យជាសិនមកចាំមកធ្វើអីទៀតកើតយូរមែនទេហើយបើឈឺយើងអត់ជាបានវាមិនកើតតែឈឺត្រូវតែជាបានឲ្យជាចាំធ្វើអីកើតស្ដាប់បានប្រហែលយកប៉ុណ្ណឹងបើអត់ដឹងលោកទេបើអីក៏អត់ទៅចាំសួរលោកអាចារ្យ
ដល់ម្ចាស់នោះគៀនក្រែយំហ្នឹងឯងអមួយទៀតសំលៀកបំពាក់សំលៀកបំពាក់ហ្នឹងចេះតែងសំលៀកបំពាក់ណាថ្មីថ្មីជូតម៉ាយជូតអើសំលៀកបំពាក់ប្រពន្ធលោកថាចេះញោមលោកសំដែងអំពីសារៈនៃជីវិតនិងសារៈនៃទ្រព្យសម្បត្តិត្រូវចេះប្រើវាឲ្យមានប្រយោជន៍ត្រឹមត្រូវតាមកិច្ចតាមវិន័យតាមទួលនីតិរបស់មនុស្សដែលចេះធ្វើឥឡូវសារៈរបស់ជីវិតរបស់យើងយើងកំពុងតែធ្វើឲ្យកើតឡើងហើយជីវិតរបស់យើងវាមានខ្លឹមខ្លឹមត្រូវវាមានគុណធម៌តែបើអត់មានគុណធម៌អត់មានខ្លឹមទេព្រោះជីវិតរបស់យើងដឹងមានស្អីគេនោះមើលមុខមើលដៃមើលជើងរាងកាយរបស់យើងស្អីគេទៅថាឲ្យជាខ្លឹមពិតប្រាកដអត់មានផងទេញោមមែនទេមានទេញោមតែបើយើងដឹងចឹងហើយត្រូវធ្វើធម៌នឹងឲ្យមានក្នុងខ្លួនឲ្យមានក្នុងចិត្តរបស់យើងទាំងអស់គ្នាត្រង់ចំណុចក្នុងជីវិតទី1ព្រះជាម្ចាស់លោកសម្ដែងថាការឲ្យទាននេះជាក្រុមទី1ឲ្យទាននេះយើងចេះឲ្យទានខ្លួនឯងនិងចេះឲ្យទានអ្នកដទៃចេះឲ្យទានដល់ខ្លួនឯងរបៀបម៉េចកើតមកជាមនុស្សខំប្រឹងរកស៊ីជួយដូរមុខទុកគ្រប់សពបែបយ៉ាងអស់ឲ្យចេះឲ្យទានខ្លួនឯងផងចេះធ្វើឲ្យជីវិតរបស់ខ្លួនឯងមានពលឹងផងកំរោកមកមួយថ្ងៃថ្ងៃស្គមបែហូបខ្លួនឯងមានហូបទុកទៅអីលឺទេញោមអ្នកខ្លះថាំតែហូបខ្លួនឯងមានហូបទេមនុស្សជប់លៀងជីវិតរបស់ខ្លួនឯងហ្នឹងហើយចាំប្រមាណឆ្នាំទៀតបានជប់លៀងឥឡូវបើសក់សអស់គុំអស់ហើយណាហើយចាំជប់លៀងដល់ថ្ងៃកែហែឡើងលឺមែនអាហ្នឹងអត់ប្រយោជន៍ទេណាញោមលឺជប់លៀងជីវិតជូនខ្លួនឯងហើយឲ្យភ្លឺស្វាងឲ្យច្បាស់លាស់ហើយទៅកុំចេះតែអឺអើអើតាមគេនោះមើលមុខញាតិញោមទាំងអស់គ្នាទៅ100ឆ្នាំនេះតើមានសល់មួយទេមុខនេះនៅតែលោកភ្នំសោទេនៅពុះពេកចេះនិយាយដល់ទាំងបានបានឆ្នាំនេះហ៎យ៉ាងច្រើន80ឆ្នាំទៀត120ទៅបាត់ហើយបងឲ្យញោមរស់យូរឯងលឺឯងលឺទេញោមចាស់បងពាក់សពេចនោះដឹងកំបងមកពីហាងណាប៉ុន្តែឥឡូវវាលក់អនឡាញមិនទៅប្រហែលបើតែញឹងត្រូវដឹងហាងឲ្យច្បាស់លាស់ផងយ៉ាត់ចាញ់បោគេលឺហ៎បើហាងមួយនៅបាត់ត្បងល្អខ្ញុំសឹកដឹងនេះមកហេតុអីបានជាអាត្មាដឹងញោមអាត្មាគាត់នៅតិចសាក់គាត់ទិញតែពីបាត់ត្បងទៅហ៎គាត់ទិញផ្ញើកូនគាត់ផ្ញើប្អូនគាត់ក្មួយគាត់ទិញផ្ញើទៅនឹងកបលញ៉ាត់ណាទៅអូងាប់កបលទៅអាចជួឈ្នាថ្ងៃថ្ងៃវល់ទៅផ្ញើទៅរឿងប៉ុន្តែនិយាយពុំទេសនាណាគាត់លឺវល់គាត់ខឹងអីទៀតគាត់ចូលចិត្តឲ្យគេញោមបើចេះពាក់ទៅតាន់ពាក់កើលឺហ៎អីចំណាស់ហ្នឹងមានរបស់បោចឹងចឹងពាក់ទៅគ្រាន់បានមកញោមខ្លះទៅទេឡែតអូសក់ទៅកូនល្អកូនវាត្រឹមត្រូវនេះម៉ាក់នេះកូនដែរបងកូនដែរមួយគាត់តែក្មួយមិនមឹងមកកូននឹងមិនទៅដែរនៅបងជឿបងប្រុសអត់ទេអត់បានតាម៉ែឪចឹងល្អឯងយល់តាមពិតជ័យនេះក៏អត់មានប្របាចិត្តអីទេញោមមើលទៅនោះមានបាក់ចិត្តអីអត់ជ័យអត់ទេអត់មានបាក់ចិត្តអីផងនោះប្របាតែជឿឈឺធ្វើមិនដល់ណាឈឺដែរបាទឡើយញោមអាយុប៉ុន្មានងាប់83ហើយណាអាត្មាទៅ43មុខនោះហើយនិយាយ83ហើយនៅប៉ុណ្ណឹងស្អីទេបាច់តែខ្វល់ទេទៅថ្ងៃណាថ្ងៃហ្នឹងទៅនិយាយជឿមិនមែនអត់និយាយចឹងមិនឆាប់ចប់
ដល់រិចរិចបើទៅខាត់នៅកន្លែងណាខាត់បានយោចឹងបញ្ចោទី1ត្រូវបែងចែកធ្វើជីវិតរបស់ខ្លួនឯងឲ្យមានតម្លៃល្អត្រឹមត្រូវមានខ្លឹមទី1គឺចេះឲ្យទានទី2ចេះសង្គ្រោះអ្នកដតីសង្គ្រោះអ្នកដតីដែលអាត្មាស្ដាប់ឮល្អម្ចាស់ប្រកាសខាងដើមសង្គ្រោះនោះសង្គ្រោះសពសង្ឃទេណាសង្គ្រោះបានច្រើនអង្គយល់មែននឹងបានលោករៀនបានសូត្រអីទៅហើយលោកមិនទៀនទៀនថាត្រូវទៅដឹងគុណតែគាត់ណានេះតាមពិតរបស់អីក៏ដោយឲ្យទៅគេឲ្យយើងសំបីតាមបាយតាមអ្វីក៏ដោយរបស់អីតិចតួចអ្នកហ្នឹងក៏ធ្លាប់ធ្វើគុណដាក់យើងដែរមែនទេញោមធ្លាប់ធ្វើគុណដាក់យើងសំបីតែ 1,000 2,000 ក៏ដោយកុំឲ្យតែគេឲ្យរហូតគេចាំរស់មានភាពជោគជ័យធ្វើការងារអីហើយចប់សពគ្រប់ទីបំផុតទៅជាបែខ្នងចេញអាហ្នឹងអត់ប្រយោជន៍ទេឮចឹងចឹងជោគជួយឮហ៎តែប៉ុន្តែយើងជួយដឹងតែបានបន់តែមិនបាច់ទៅទៀនទៀតទេតែគាត់ថាអ្នកដែលគេជួយហ្នឹងមានខួរគិតផងក៏មករៀនចប់ដល់ថ្នាក់បរិញ្ញាបត្រខ្លះរៀនចប់ដល់បណ្ឌិតទៅរឿងលើហ្នឹងចង់ថាមែនទេញោមតែមែនថាយោមសុខនេះទេដល់រៀនចប់ពេកដល់បរៀនចប់ពេកទៅវាមានរស់ស៊ីបានគេនៅសិតឯណាជីបម៉ុងឡែនស្គាល់ជីបម៉ុងឡែនហ៎នៅផ្លូវ60ម៉ែត្រអាឡៃស្តុកក្រុមហ៊ុនម៉ាកឡានម៉ាកសដេសបើលើដាក់ហ្វ័រទេដាក់លេខដាក់តលេខត្រង់អានេះគេហៅឲ្យជីបម៉ុងឡែនញុំមិនពេញអាត្មាស្គាល់ទាំងអស់ហ្នឹងអត់កន្លែងណាដែលអត់ស្គាល់ទេនឹងខ្លះការទៅគេមានបានរស់ស៊ីអីគ្រាន់តើដល់ពេលម៉ែឪទៅអត់ស្គាល់ម៉ែហើយខ្លាចខ្មាស់គេអាកូនឈួតឈួតទៅវិញអូងាប់អាចឡាំផ្ទះបាញ់ងាប់លោកអត់ខឹងខឹងអាត្មាអរតាណាអត់ដឹងខ្លួនម៉ែអត់ដាក់មនីអីតិចទៅអត់លឺទៅប្រយោជន៍អីយូរយូរទៅទៅម៉ែឪធម្មតាអ្នកជនបទមានអែរធំដុំស្លៀកពាក់ញោមមែនទេអើគេសរុបអីទៅស្លៀកខោពាក់អាវទៅមិនសមរម្យពាក់បែជើងផ្ទាល់ទៅអាដល់ពេលទៅដល់ផ្ទះកូនកូនខ្លះគេឆ្កើអាគេមានណោះគេគ្រាន់បើនោះគេមន្ត្រីរាជការគេរស់ស៊ីនោះប៉ុន្តែអ្នកធ្វើការអត់មានដូចអ្នករស់ស៊ីទេប៉ុន្តែធ្វើការថ្ងៃកំដរបរិយាកាសទេប៉ុន្តែខ្លះគេមានហើយបើបានកាន់ខាងក្រសួងអីមានមួយអាហ្នឹងមានយោជឿអីគេចេះលោកដឹងរឿងគេច្រើនទេបងតែបើអ្នករស់ស៊ីមានណាដូចគេបើកហាងអីមួយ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 ចំណូលក្នុងមួយថ្ងៃមួយថ្ងៃមិនតិចទេនោះដូចនេះក៏មើងងាយអ្នកផ្សាយត្របនេះកុំថាក្រអាផ្សាយត្របផ្សាព្រៃលវីផ្សាយត្របនោះឡើយកុំថាផ្សាព្រៃលវីនេះក្រមួយថ្ងៃមួយថ្ងៃមិនមែនចំណេញតិចទេមួយថ្ងៃបន្តិចថ្ងៃបន្តិចថ្ងៃបន្តិចមុខបន្តិចមុខតិចច្រើនដែរយល់មែនទេអើយោបច្ចេកឆ្កោតឹមអីបន្តិចបន្តិចមកកាំសេងកាំសេងអូអ្នកលោកដូរមានណាកុំលេងសើចទេផ្លាស់សម្លាក់ដល់ហេតុពាក់មាសមកទេមុខហ្នឹងផ្លាច់លោកនំសោកឃើញនិយាយសើចសុខចិត្តហ្មងដែរមាសច្រើនដល់ហេតុពាក់មកនិយាយហ្នឹងតែនំទេបំបាច់ពាក់នេះចាស់ចាស់បើផ្លាច់គេមើលងាយយើងនៅចំណុចទី2ចេះសង្គ្រោះអ្នកដតីណាសង្គ្រោះអ្នកដតីណាឲ្យសង្គ្រោះខ្លួនយើងឲ្យចេះសង្គ្រោះអ្នកដតីចំណុចទី3សារៈនៃការសង្គ្រោះនោះគឺប្រាប់ផ្លូវណាដែលត្រូវអ្នកដែលប្រាប់ផ្លូវដែលត្រូវអត់ខុសប្រពុតលើនេះញោមសមាទិដ្ឋិសមាវាចាសមាអាជីវៈហ្នឹងគឺសត្រូវហ្នឹងផ្លូវដែលត្រូវយើងគួរដើរទៅតាមប្រពុត
ប្រពន្ធនឹងប្រាប់មិនមែនធម្មតាទេខ្ញុំប្រាប់ឲ្យយើងសុខក្នុងបច្ចុប្បន្នផងអនាគតជាតិសន្សំនៅបារមីដើម្បីបានត្រាស់ដឹងត្រឹមសោតាសកតិអនាគាក៏ដោះអរហត្តក៏ដោះឲ្យតែសន្សំអានឹងត្រូវអត់ខុសឯងប៉ុន្តែយើងអត់នេះមិនបាច់ឯអបណាបានកើតត្រឹមតែជាមនុស្សទៀតមកបានមិនបាច់ទៅកើតស្អីផ្សេងទេមុខនឹងនោះមែនទេញោមអបបានកើតមកជាមនុស្សទៀតមកប៉ុន្តែចិត្តរបស់ញោមមិនដឹងម៉េចអាត្មាមើលមិនដឹងទេឃើញតែរូបមុខញោមញញឹមតែចិត្តរបស់ញោមមិនដឹងម៉េចជួនកាលញោមខ្លះអង្គុយញញឹមចាំមកប៉ះចិត្តរបស់ញោមនឹងនឹកនឹកផ្សារព្រៃវាចុយមកហ្នឹងទីអស់សាច់ជ្រូកក៏អញដែរលោកទេមកបានចុះបាទកែកែនេះជិះស្បែកជើងអញនៅណាបែកន្លងកន្លងមែនទេញោមញោមអត់ទេទាហោទេកាលនោះទាហោទេមើលដល់អមចាធំទេញឹមហូតអាយុដឹងម៉ានេះតា76បូននិយាយទៀតនិយាយអាយុច្រើនមានអ្នកលើសគាត់ទេមានអូនយាយបាត់លើបែរគ្នាដូចចាស់ហ្នឹងបែបយ៉ាប់យាយសួរញោមយ៉ាប់យាយកណោដែរលើកអោច្រើននេះគេមិនអី very good អាយុប៉ុណ្ណឹងអាចមកអង្គុយបានអានអាចដើរបានអាចធ្វើបានមុខហ្នឹងញោមមែនទេហ្នឹងហើយមុខហ្នឹងអត់អីទេអាចហូបបានច្រើនខំហូបក៏ព្រោះបានយូរកុំអើទៅណាសោះយកកូនណាអ្នកដែលបញ្ញាប់ទៅអស់បនយំប៉ុន្តែចាស់មកមកដុំនេះថាមិនអាយុច្រើនទៀតទៅសុកអាត្មាចាស់ជាងគេប្រហែលមកទៅប្រហែលយាយអស់សុកនឹងដល់អាយុខ្លីខ្លីមិញបាទបែបសង្ស័យអាយុច្រើនដល់លោកខ្ញុំសួរដុំហ្នឹងវិញសង្ស័យថ្ងៃបននឹងងាប់មកយើងទៅហ្នឹងហើយទី5ញាតិញោមទី5គឺប្រើរូបរាងរបស់ខ្លួនឯងរូបរាងកាយរបស់ខ្លួនឯងសាងប្រយោជន៍ដូចថ្ងៃហ្នឹងកំពុងតែសាងប្រយោជន៍ស្ដាប់ធម៌ដោយសេចក្តីយកចិត្តទុកដាក់ដើម្បីបាននូវបញ្ញាស្ដាប់ដោយការស្ងប់រម្ងាប់ឬញាតិញោមហ្នឹងហើយកុំធ្វើចិត្តរបស់ខ្លួនឯងឲ្យទៅកាន់ទីដតីធម្មតាព្រះអង្គលោកសម្ដែងថាបើសិនជាយើងធ្វើអំពើអីមួយត្រូវប្រមូលអារម្មណ៍ឲ្យមូលកុំឲ្យអារម្មណ៍បែកចែកទៅកាន់ទីកន្លែងដតីវាធ្វើឲ្យបានបន់អត់បរិសុទ្ធនិងបានបន់អត់ត្រូវចំណុចទី6សារៈនៃជីវិតនេះគឺការប្រព្រឹត្តធម៌ដែលជាខ្លឹមសំខាន់នៅក្នុងទីបំផុតនៃជីវិតរបស់ខ្លួនឯងឥឡូវញាតិញោមធ្វើអមិសៈផងធ្វើធម្មទានផងញ៉ាំងធម៌ឲ្យកើតមានក្នុងជីវិតរបស់ខ្លួនឯងបញ្ញាំងឲ្យបានញាតិញោមលឺឯងញោមញ៉ាំងតាមផ្លូវទានតាមផ្លូវភាវនាអីទៅតាមផ្លូវសិលសិលក៏ញោមសុំទានក៏ញោមឲ្យអារម្មណ៍របស់យើងក៏ស្អប់ក៏ស្ងប់ទៅក៏ល្អប្រសើរទៅអាហ្នឹងវាត្រង់តាមដំណើរដោយប្រពុតលោកបដៅនឹងចម្រើនពរញាតិញោមព្រៃលវីកើតដាប់យល់ទេញោមនេះអត់ធំទេអត់ធំលឿនដល់ដឹងថាមិនអីលោកទីបើនេះអត់សង្ឃឹមមួយទៅដូចពិបាកចិត្តអីពីក្រែយុមិញលោកទេមកក្រែហើយឥឡូវលោកទេមកក្រែទៀតនឹងពីក្រែដែលញោមធ្វើបន់បច្ច័យ4ឲ្យចម្រើនពិជន
នឹងចង់បានអាយុវែងប៉ុន្តែបានប្រមាណក៏ប៉ុណ្ណឹងទៅចេះធ្វើខ្លួនឯងឲ្យសប្បាយស្គាល់កលៈទេសៈធ្វើអីដែលជាប្រយោជន៍តាមវ័យរបស់យើងវ័យចាស់ចាស់អត់មានធ្វើអីរឿងផ្ទះផ្ដាសទេញាតិញោមមែនទេមានតែធម៌មានតែអាទៅវត្តទៅអារាមអីទៅសុំសាលសុំទានទៅបើគេក្មេងក្មេងគេចង់សប្បាយគេធ្វើមិនធ្វើបើមិនស្គាល់សុខអង្គទុកអាហ្នឹងស្រាច់លើវាទៅប៉ុន្តែញោមសក់សឈ្គោះឲ្យកុំទៅរំកុំទៅជ្រៀងកុំទៅតាមគេទៅនៅឲ្យឈាមទៅលើទេញោមនៅឲ្យតែឈាមទៅតែក៏ខ្វល់កុំទៅកុហកកឆេងតាមគេនោះអាគេធ្វើមិនធ្វើទៅអាហ្នឹងចាំបើតញាតិញោមចាស់ចាស់ហើយបើក្មេងក្មេងខំប្រឹងរស់ស៊ីទៅកុំដើរប្រព្រឹត្តរឿងអត់ប្រយោជន៍ច្រើនពេកបើមានប្រពន្ធមានកូនហើយចេះយកចិត្តទុកដាក់ចិញ្ចឹមប្រពន្ធកូនឲ្យមានសុភមង្គលមានអនាគតល្អទៅកុំអាការប្តីការប្រពន្ធមកជួយចោលមកសៀនទាំងការខ្មោចយករីយខ្លះការឲ្យម្ដងកូនមួយកូនពីរជីមានព្រះភូមិចង់ឲ្យប្រមោទប្រុសអញ្ចឹងមកប្រជុំចេញម្ដងលើញោមអត់មានអាណិតស្រីស្រីអាណិតគ្នាទៅអត់ហើយស្រីស្រីខ្លះវេទនាទៅកម្មក្រាស់ទៅអូយប្តីខ្លះផឹកអត់មកឈប់ញោមព្រឹកមិនទាន់អនុសវណ្ណបានទៀតអីគេកុំមកញាតិញោមធ្វើបន្តិចបន្តិចទៅកុំទៅធ្វើរឿងណាដែលអត់ប្រយោជន៍ច្រើនពេកញាតិញោមលឿនអើញោមញោមសើចទៅអីគេបើអត់ទេគាត់ទៅប្រាប់ញោមបានប្រាប់ទេកុំឲ្យវាចំណាយពេលទៅអត់ប្រយោជន៍បានកូន4-5នាក់អត់ផ្ទះសំបែងគ្មាននៅគ្មានទ្រព្យគ្មានកែអីសម្រាប់ចិញ្ចឹមប្រពន្ធចិញ្ចឹមកូនចិញ្ចឹមគ្រួសារអាហ្នឹងវាអត់ប្រយោជន៍ទេញាតិញោមមែនទេហ្នឹងហើយត្រូវមានរបស់របរទាំងអស់សម្រាប់ទុកចែកទុកកូនទៅកុំការឲ្យមកជីវិតសល់ស៊ីអំពុះរួមខ្លួនញោមជឿមានទេស៊ីអំពុះរួមខ្លួនតើទៅពេលកូនឈឺកូនបបាក់ចាប់ដងងេមញ៉ាំអត់មានអីហើយសួរបន្ទោសនរណាបន្ទោសអ្នកខ្លួនឯងណាអត់គិតអីវែងឆ្ងាយទោះបីរត់តោដុកនឹងសំទោះបីធ្វើសំណងនឹងសំទៅបន្តិចបន្តិចតាមលទ្ធភាពយើងបានប្រមាណក៏ប៉ុណ្ណឹងទៅញោមអនុមោទនីចប់ទាំងរត់តោដុកចប់ទាំងសង្វឹងអរព្រឹកនិយាយលេងទៅញោមអត់មានថាឲ្យញោមណាទេលឺហ៎ណែញោមកុំធ្វើមុខចឹងអាខ្មាំងខ្លាចហ្នឹងហើយញោមជាស្រ័យបងអនុមោទនីនឹងទេប៉ុណ្ណឹងចាស់ស្ដាប់ចូលលេងមិនដឹងទេញោមជាស្រ័យផងណាញោមហ្នឹងហើយហើយញោមជប់ខឹងទៅចប់ហើយទៅបីខឹងនឹងបានឯខឹងទៀតតែញោមហ្នឹងហើយហ្នឹងហើយមិនក្លែងឬអីត្រូវខឹងទៀតបើខឹងក៏អត់មានដានប្រយោជន៍ទេតែប៉ុន្តែតាមពិតលោកបុកលោកខ្ញុំសូលគួរខឹងមែនញោមមែនហើយចែខំតែមុនក៏នឹងប្រាប់ថ្ងៃមកកត់ខែខុសទេជាស្រ័យផងអីថ្ងៃមកថ្ងៃក្រោយបែបម្ដុំនេះបែបគេស្បត់ប្រះយោលេងមុននោះខ្ញុំអេបាន